អ្នកនរគ្នាឥឡូវគេមាន trending មកកន្លែងនៅក្នុងខេត្តកំពតគឺគេទៅតែបើកថ្មីហ្មងគឺមានឈ្មោះថាជ្រលង V5 គាត់តែលើឈ្មោះហ្នឹងគឺចង់ទៅស្គាល់ហ្មងហើយដើម្បីទៅដល់ទីតាំងគោលដៅរបស់យើងអ្នកនរគ្នាគាត់តែធ្វើដំណើរចេញពីស្ពាននៅខេត្តកំពតមកថងរហូតប្រហែលជា2 គីឡូម៉ែត្រអ្នកនរគ្នានឹងឃើញមានខ្លោងទ្វារវត្តវាលពូជនៅខាងស្ដាំដៃអញ្ចឹងយើងនឹងបត់ចូលតាមច្រកនេះតែម្ដងហើយសម្រាប់ផ្លូវចូលរបស់គេហ្នឹងគឺមានលក្ខណៈដូចអ្នកនរគ្នាកំពុងតែទស្សនាវីដេអូហ្នឹងអញ្ចឹងចន្លោះពេលដែលអ្នកនរគ្នាធ្វើដំណើរមិនថាជិះឡានជិះម៉ូតូអីទេគឺអង្គុយគុណនៅទេសភាពបរិយាកាសនៅខាងនោះគឺនិយាយពីថា fresh ល្អខ្លាំងមែនទែនសម្រាប់អ្នកដែលចូលចិត្តបែប camping គឺត្រូវតែម្ដងហើយនៅក្នុងការចូលទៅកាន់ជ្រលង V5 អ្នកនរគ្នាចំណាយ 10000 រៀលដើម្បីទិញសម្បុត្រហើយសម្បុត្រហ្នឹងគឺយើងអាចទៅ exchange ដូចជាប្រភេទ energy drink ឬមួយប្រភេទទឹកដូងឯនៅនឹងបានមិនត្រឹមតែប្រភេទភេទជ្ជៈអ្នកនរគ្នានៅនឹងគឺគេមានប្រភេទជាម្ហូបប្រភេទគ្រឿងក្លែមអីផ្សេងៗទៅនៅនឹងបានអញ្ចឹងយើងអាច enjoy ជាមួយ family របស់យើងគ្រួសាររបស់យើងបងប្អូនមិនថាមិត្តភក្តិសង្សារគូដណ្ដឹងអីយកទៅទាំងអស់ទៅអាយអូនេះមកហើយបើខ្ញុំចូលចិត្តនៅជ្រលង V5 នឹងគឺតាក់ទងទៅនឹងការរៀបចំក៏ដូចជាការ decor ជាពិសេសនឹងគឺវាបូកផ្សំជាមួយនឹងជ្រលងជើងភ្នំនឹងគឺតាក់ទាញធ្វើឲ្យយើងចូលទៅដល់គឺមានអារម្មណ៍ថាស្រស់ថ្លា relax មែនទែនហ្មងអ្នកនរគ្នាដឹងអត់សំបីតែបន្ទប់ទឹករបស់គេនឹងគឺមានការរៀបចំស្អាតខ្លាំងមែនទែនសំបីតែបន្ទប់ទឹកនឹងក៏យើងអាចថតរូបបានដែរហើយអ្វីដែលខ្ញុំចង់ប្រាប់អ្នកនរគ្នាម្ដងទៀតនឹងគឺថាបើសិនតែនឹងគឺយើងយកអាវងូតទឹកមួយអីហ្នឹងទៅហើយទៅព្រោះសារគេមានកន្លែងដែលយើងអាចងូតទឹកបានមិនថាកូនក្មេងមិនថាមនុស្សធំមនុស្សចាស់អីទេអញ្ចឹងអ្នកដែលទៅលេងកពតអីកុំភ្លេចទៅលេងជ្រលង V5 ពេលខ្លះអាចនឹងគូសង្សាររបស់យើងនៅនឹងក៏ថាបានណាក៏ប៉ុន្តែខ្ញុំសរសើរក្នុងខេត្តកំពតមែនទែនសបោកន្លែងដើរលេងខ្លាំងមែនទែនហើយជាពិសេសគឺសបោទៅដល់ម្ចាស់អាជីវករដែលគាត់បកកាយក្នុងការរៀបចំក៏ដូចជាតាក់ទាញនៅភ្ញៀវទេសចរច្រើនមិនថាក្នុងស្រុកក៏ដូចជាក្រៅស្រុកទេអញ្ចឹងសម្រាប់អ្នកដែលចង់ទៅជ្រលង V5 អាចមើលទៅលើ location ដែលខ្ញុំដាក់នៅក្នុងវីដេអូនេះបាន